ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ដែលសារមកពីខ្ញុំវិញហ្នឹងពួកយើងមានបញ្ហាភ្នែកក្រហមច្រើនគ្នាមែនតើចា៎សូម្បីតែខ្ញុំទៅបើកលក់ពីថ្ងៃហ្នឹងក៏មានអ្នកមកទិញថ្នាំភ្នែកច្រើនដែរអញ្ចឹងបងប្អូនយើងសួរថាតើធ្វើម៉េចកុំឲ្យវាកាលថាតើប្រកាសហើយតើត្រូវយើងដោះស្រាយបែបម៉េចចា៎អញ្ចឹងដើម្បីការពារទីមួយយើងត្រូវតែប្រើដៃដែលស្អាតមានថា liêng tay ở bàn nhặt nhọp chỉ mùi nó sập bú rồi chỉ mùi nó cọt và cả này dùng được lại thứ cả mình sập bú dương phở cọt ra một lần dương vô đây tại nhịp này thì phí bong ôn thở miên bàn ta ca pia bà lứ rồi cơ ca pia đây nó bị đại bong ôn chim mà tô phùa ca thiết bẹp bọn tên nâng ở bãi giá ca này cho bỏ dương nó bị ảnh mình cho gặp phọt đại thuở đệ này bỏ dương nó ngút hay là liệt ra hay tí bay nó cứ bong ôn ai phở chứ ជាប្រភេទគេហៅថាអាថ្នាំភ្នែកណាថ្នាំគេហៅទឹកភ្នែកសបនិមិត្តហ្នឹងបងប្អូនអាចយកមកប្រើបានបតក់រងថ្ងៃមួយថ្ងៃពីរដងបានតែបីទីមួយវាលៀងភ្នែកតែពេលដែលយើងជិះម៉ូតូដីហុយទីពីរបងប្អូនអាចការពារកុំឲ្យភ្នែកយើងស្ងួតដែលនាំឲ្យយើងរលាកហ្នឹងជាវិធីការពារចា៎ហើយចំពោះ បញ្ហាសម្រាប់ក្មេងៗដែលលេងនៅសាលាដែលមានជំងឺហើយអ្នកគ្រូលោកគ្រូត្រូវតែព្យាយាមកុំឲ្យពួកគាត់ហ្នឹងកាន់របស់គ្នាទៅវិញទៅមកមានន័យថានៅពេលដែលក្មេងមួយគាត់អត់ចេះនេះទេគាត់ដឹងតែញីភ្នែកហើយដៃគាត់ហ្នឹងវាជាប់មេរោគនៅជាប់មេរោគគាត់ទៅកាន់បិចបស់ម្នាក់មួយទៀតម្នាក់មួយទៀតកាន់របស់ម្នាក់មួយទៀតនឹងអាចឆ្លងតគ្នាចា៎អាហ្នឹងជាវិធីការពារ ហើយចំពោះនៅពេលដែលយើងកើតហើយតែយើងត្រូវដោះស្រាយបែបម៉េចសម្រាប់បងប្អូនគាត់សួរថាមានវិធីដែលត្រឹមត្រូវដែរឬអត់វិធីត្រឹមត្រូវវាមានប៉ុន្តែសំខាន់តើស្ថានភាពរបស់គាត់នឹងជាក់ស្ដែងរបស់គាត់នឹងគឺគាត់កើតនៅក្នុងកម្រិតណាហើយមានន័យថាទឹមតែចាប់ដើមវាហើមភ្នែកហើយវាក៏ហោមភ្នែកខ្លាំងហើយឬក៏វាចេញអាចភ្នែកខ្លាំងហើយអញ្ចឹង ភាពត្រឹមត្រូវនឹងវាអាស្រ័យទៅលើភាពជាក់ស្ដែងអញ្ចឹងជាទូទៅយើងរីកមែនឲ្យគាត់ជួបជាមួយនឹងគ្រូពេទ្យដើម្បីផ្សំថ្នាំឬក៏ធ្វើម៉េចដោះស្រាយតាមនឹងហើយមួយវិញទៀតនៅពេលដែលបងប្អូនកើតហើយជាទូទៅសម្រាប់ខ្ញុំខ្ញុំប្រើតែអេនសេតមានន័យថាប្រភេទថ្នាំអេនសេតបូកជាមួយអង់ទីហ៊ីស្តាមីនមានន័យថាជួយឲ្យគាត់បាត់ឈឺហើយបាត់អាឡែស៊ីមានន័យថាបាត់អាល់កូហលភ្នែកនឹងទៅហើយយើងប្រើ អង់ទីបាក់តេរីសម្រាប់បតក់ភ្នែកវិញអានឹងសម្រាប់ខ្ញុំដោះស្រាយឲ្យគាត់ហើយព្យាយាមឲ្យគាត់នឹងជូតភ្នែកនឹងទឹកក្តៅឧណ្ហៗមានថាយើងដាក់កសែងមកហើយយើងជ្រលក់មួយទឹកក្តៅឧណ្ហៗមកយើងជូតទឹកភ្នែកជូតអាភ្នែកដែលយើងជាប់អាចភ្នែកហ្នឹងណាជូតជាមួយទឹកក្តៅឧណ្ហៗហើយបតក់ជាមួយអង់ទីបាក់តេរីមកឬក៏អង់ទីបាក់តេរីទៅតាមជាក់ស្ដែងនៃភ្នែករបស់គាត់ហ្នឹងចា៎អញ្ចឹង បងការបងការក៏មានការដោះស្រាយក៏មានអញ្ចឹងគាត់ថាការដោះស្រាយរបស់យើងទៅតាមកម្រិតរបស់វានៅពេលដែលថាភ្នែករបស់យើងនឹងវាឡើងដល់កម្រិតណាហើយចាបងប្អូនហើយចំពោះការការពារដូចខ្ញុំជំរាបខាងដើមអញ្ចឹងបងប្អូនធ្វើបែបហ្នឹងសម្រាប់ខ្ញុំរងថ្ងៃចេញពីផ្ទះក៏បតក់ថ្នាំភ្នែកចូលទៅវិញក៏បតក់ថ្នាំភ្នែកដែរមានន័យថា អាថ្នាំដែលខ្ញុំថាថ្នាំប្រភេទថ្នាំសបនិមិត្តទឹកភ្នែកសបនិមិត្តដែលជួយឲ្យភ្នែកយើងនឹងវាមានសំណើមកុំឲ្យភ្នែកយើងស្ងួតនិងលាងសម្អាតដីនឹងចាខ្ញុំធ្វើប៉ុណ្ណឹងហើយខ្ញុំព្យាយាមលាងដៃនឹងអាល់កុលឲ្យបានញឹកញាប់មុននឹងខ្ញុំប៉ះភ្នែកខ្ញុំអីចឹងទៅចាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាស្ដាប់តរហើយមានភ្នែកល្អទាំងអស់គ្នាកុំឲ្យឆ្លងតគ្នាបងប្អូនគឺវាពិបាកវាខាតបងការង